ឥឡូវមៀបសួរណប់ចាតចា សួរ អឺបងមានពាក្យ3ម៉ាត់ជូនពរបងតែប្រឹងមួយបងជីវិត 3ម៉ាត់ តែ3ម៉ាត់ទេ អូ3ម៉ាត់ចូលចាំតិចឡាញ់គ្នារហូត ស្រឡាញ់គ្នារហូត OK អរគុណច្រើនបងអរគុណអរគុណច្រើនណាស់បងណាបងពិសាខ្ញុំសុំសួរតែ3ម៉ាត់ទេបានទេអត់មានសួរ បាន ហ្នឹងហើយ 20ដុល្លារឬក៏ អត់បានលុយទេបងអត់មានដេតទេបងតើហ្នឹងបងមានសិទ្ធជូនពរតែ3ម៉ាត់ទេតែបងជីវិតមួយបងតែប្រឹក ជូនពរឲ្យមានរីករាយក្តីសុខ 3ម៉ាត់ លើហើយតែ3ម៉ាត់ទេ 3ម៉ាត់មានក្តីសុខ មានក្តីសុខ ទេនិយាយទៅប្តីសំណាងបានប្រពន្ធគួរឲ្យស្រឡាញ់ឲ្យឆ្លាតកែទៀតអរគុណចេះបងអរគុណអរគុណមានសួរអើអើមានពាក្យតែ3ម៉ាត់សម្រាប់ជូនពរបងតែប្រព្រឹកនិងបងជីវិតតែ3ម៉ាត់ទេ ជោគជ័យណាស់ ចង់ចៃណាស់អូអរគុណច្រើនបងអើអរគុណចាមកអាចជូនពរបងតែព្រឹកមួយបងជីវិតតែ3ម៉ាត់ទេ OK មានសบายចិត្តហោះហើរ អូយលើហើយហោះហើរលើហើយ អាមានសบายចិត្តអឺស្អាត ស្អាតអរគុណច្រើនអរគុណច្រើនម៉ែអរសួរសុខសប្បាយ សុខសប្បាយ ឃើញគេការចង់ការអត់ ចង់ការខ្លាំង អត់មានអាយ៉ងថ្ងៃទេ អឺមិនមកដឹងតែគេប្រាប់ខំយ៉ាងយូរណា ឥឡូវចាយមានពាក្យតែ3ម៉ាត់ទេសម្រាប់ឲ្យអូនជូនពរបងតែព្រឹកនិងបងជីវិត ខ្ញុំជូនពរបងទេព្រឹកក៏ដូចជាបងជីឌីវីតឲ្យគាត់មានសុភមង្គលក៏ដូចជារស់ស៊ីកាន់តែ អេលើហើយតែពាក្យតែ3ម៉ាត់ទេ មានសុភមង្គល មានសុភមង្គល OK អរគុណច្រើនពីមុនអត់ដែលមានភាពជឿជាក់អេហើយក៏មិនដែលហ៊ានតម្លាក់សក់អញ្ចឹងចឹងឯងបងប្អូនដែលសាក់សក់យើងឆេះហើយស្ងួតហើយគេហៅថាបែកចុងមែនតើហើយអត់បានលលលងស្អាតចឹងឯងបងប្អូនចាតាំងពីមានភាពជឿជាក់ដែលសារតាំងពីប្រើជាមួយនឹងសាប៊ូកក់សក់ណាសិកាជាសាប៊ូកក់សក់អលឹកបងប្អូនប្រហែលជាស្គាល់ហើយជាសាប៊ូមួយដែលគឺដោះកូនសក់ហានេះអត់និយាយលេងទេណាបងប្អូនខ្ញុំមានមួយឈុតដែលខ្ញុំប្រើប្រាស់រាល់ថ្ងៃអត់បោកបងប្អូនទេនេះបងប្អូនចាឡើងកធេឡើងកធូអស់ហើយគឺប្រើប្រាស់រាល់ថ្ងៃមិនមែនសំដែងឬក៏ fake អីអត់ទេណាអានេះថ្មីចាទិញទុកសកួរដាក់រហូតទៅខេត្តមានមួយនៅលើផ្ទះមានមួយកន្លែងហាងមានមួយនៅខាងក្រៅមានមួយចាមួយឈុតមួយឈុតហ្មងអត់ក្រោម10ឈុតទេបងប្អូនចាថាបងប្អូនរបស់ល្អទៅមានអ្នកប្រើរបស់ល្អទៅល្បីរបស់ល្អទៅគេស្គាល់របស់ល្អទៅលក់ដាច់ចឹងបងប្អូនទាំងអស់គ្នាអាចប្រើប្រាស់ជាមួយនឹងសាប៊ូកក់សក់ណាសិកាដែលមានទំនុកចិត្តជាសាប៊ូកក់សក់អលឹកដែលល្បីខ្លាំងមែនតើបងប្អូនឈូសក់សក់ឆេះសក់បែកចុងសក់ស្ងួតសំពងសក់បងប្អូនអាចប្រើប្រាស់រយៈពេលត្រឹមតែមួយជុតបងប្អូននឹងដឹងលទ្ធផលថាល្អដល់កម្រិតណា។